តាមអង្គ
ិតបងស្អែកលើកជុំនួនហៅអស់ចាំងទុំស្រាប់តែស្រីមុំអូនឆ្លើយថាទេអូនដើរផ្លូវខុសឲ្យជន់ឆ្លីស្នេហ៍ឲ្យបងខ្មាស់គេស្ទើររត់ចោលស្រុកគេតែងពោលថាប្រងលះបងស្រីរឿងពិតខ្ញុំថ្មីស្រីរត់ចោលប្រុសស្រីមេអំបៅហើលុងសំផងស្រីក្បត់ស្នេហ៍ស្មងធ្វើកម្មខ្លួនអឯងប្រងលះបងស្រីរឿងពិតខ្ញុំថ្មីស្រីរត់ចោលប្រុសស្រីមេអំបៅហើលុងសំផងស្រីក្បត់ស្នេហ៍ស្មងធ្វើកម្មខ្លួនអា